អូហាសំណាង333ថ្ងៃចាសូមជម្រាបសួរប្រិមត្តមហាសំណាងចាសូមស្វាគមន៍មកកាន់កម្មវិធីមហាសំណាង333ថ្ងៃចាថ្ងៃនេះផងដែរគឺនាងខ្ញុំក៏ដូចជានឹងក្រុមការងារចាគឺកំពុងតែស្ថិតនៅក្នុងភូមិប្រៃថ្មីមួយឃុំជ្រោយតាកែវស្រុកកោះធំខេត្តកណ្ដាលតែម្ដងយើងបានរកឃើញអតិថិជនដែលមានសំណាងមួយរូបទៀតហើយចាគឺទឹកប្រាក់រង្វាន់រហូតដល់ទៅ80លានរៀលផងដែរចាជម្រាបសួរបងប្រុសបងប្រុសមានឈ្មោះអ្វីដែរសាមណៈចាបងប្រុសសាមណៈចាបងមានអាយុប្រហែលហើយអាយុ26បងប្រកបមុខរបរអ្វីដែរបងកម្មវត្តធ្វើតែទេធម្មតាបងចាគឺមុខរបរធ្វើស្រែចម្ការណាបែកកំអោយឆាត់ពេលយូរនាងខ្ញុំក៏សូមគោរពអញ្ជើញចាបងប្រុសសុផារិតចាធ្វើពិធីប្រគល់រង្វាន់ទឹកប្រាក់80លានរៀលទៅកាន់បងប្រុសចាសូមអបអរសាទរចាទឹកប្រាក់80លានរៀលចាចូលរួមតៃអផងបងណានឹងយកទៅធ្វើអ្វីដែរបងយកទៅធ្វើទៀតនឹងធ្វើមុខរបរទីធ្វើតែធ្វើអីចឹងចានិយាយទៅអាចយល់ថាទី1គោបំណងគឺចង់យកទៅធ្វើផ្ទះបងណោះតាមថ្ងៃនេះខ្ញុំតំណាងដេប៉ូខេត្តកដាលខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនដែលបានអតិថិជនរបស់ក្រុមហ៊ុនឆ្នោតផ្លែមហាសំឡាងត្រូវរង្វាន់ធំចំនួន80លានរៀលហើយក្រុមហ៊ុនមានគោលការណ៍យុត្តិធម៌ស្មើភាពចំពោះគ្រប់អតិថិជនទាំងអស់ដែលគាត់សងតំណាងជាមួយនឹងក្រុមហ៊ុនយើងខ្ញុំត្រូវពិតបើកពិតមហាសំឡាង333ថ្ងៃឆ្នោតមហាសំឡាងទឹកច្រើនឈ្នះច្រើន